ខ្ញុំបាទសូមគោរពនឹងជម្រាបសួរប្រិមិត្តពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានថ្ងៃនេះខ្ញុំបាទសូមធ្វើការជម្រាបអំពីនីតិហោរាសាស្ត្រចំពោះឆ្នាំទី12នៅវេលាថ្ងៃអង្គារទី26ខែធ្នូឆ្នាំ2017នេះថាតើរាសីរបស់ពុកម៉ែបងប្អូនឆ្នាំទី12នឹងប្រែប្រួលទៅជាយ៉ាងណាខ្លះដូច្នេះសូមតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាបាទមុននឹងស្ដាប់នៅហោរាសាស្ត្រនេះសូមខមមិននៅខាងក្រោមវីដេអូសាធុនិងចុចប៊ូតុង Subscribe ផងដែរឥឡូវនេះខ្ញុំបានសូមធ្វើការទស្សទាយដែលតាក់ទងទៅនឹងក្បួនផ្សេងៗនៅថ្ងៃអង្គារនេះដូចតទៅបាទនៅថ្ងៃអង្គារនេះចំពោះការមើលក្បួនទិសក្នុងការចេញដំណើរប្រកបមុខរបររកស៊ីមិនថាទីចិត្តទីឆ្ងាយនោះសូមពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាន់យកទិសឦសានទើបទទួលបានពរជ័យសំណាងល្អរកស៊ីមានបានទាំងអស់គ្នាតែលោកអ្នកកុំគួរចរយាត្រាទៅទិសនិរដីឡើយគឺជាទិសអពមង្គលធ្វើអ្វីមួយមិនគប្បប្រសើរឡើយនៅវេលាថ្ងៃនេះតែតែមានការរាំងស្ទះនិងរ៉ារអួលបាទចំពោះការមើលក្បួនជ័យឬក្នុងការអង្គុយមានសិរីសុស្ដីជ័យមង្គលក្នុងពិធីរៀបមង្គលការពិធីសែនព្រេងលេងល្បែងស៊ីសងនោះសូមពុកម៉ែបងប្អូនអង្គុយទៅទិសខាងកើតបែរមុខទៅទិសនិរដីទើបទទួលបានសំណាងល្អសុភមង្គលរកស៊ីមានបានទាំងអស់គ្នាបាទចំពោះការមើលក្បួនកាកបាទយាមក្រឡាដែលលោកបារាណបានចងក្រងក្បួនយាមក្រឡានេះដែលទុកចែកជូនកូនចៅចំនួនក្រោយឲ្យបានដឹងថាក្នុងពេលវេលាម៉ោងណាល្អនិងម៉ោងណាមិនល្អក្នុងការចេញដំណើររកស៊ីមិនថាទីចិត្តទីឆ្ងាយនោះសូមតាមដាននិងមើលម៉ោងពេលវេលាដូចខាងក្រោមបាទចំពោះម៉ោងយប់ព្រឹកចាប់ពីម៉ោង1រងាវរហូតដល់ម៉ោង 6:30 នាទីព្រឹកគឺជាម៉ោង02មានន័យថាគឺជាម៉ោងសុខសាន្តលោកអ្នកធ្វើដំណើរទៅណាមកណាគឺជួបតែភាពសុខសប្បាយរីករាយនិងសុភមង្គលជានិច្ចបាទចំពោះម៉ោងពេញពន្លឺចាប់ពីម៉ោង 6:30 ទៅដល់ម៉ោង 11:00 គឺជាម៉ោង01មានន័យថាលោកអ្នកធ្វើអ្វីមួយនោះតែងតែមានការរាំងស្ទះនិងអាចជួបគ្រោះកាចលោកអ្នកមិនគួរធ្វើដំណើរទៅទីឆ្ងាយឡើយអាចនឹងមានរឿងរ៉ាវតាមជាប់ខ្លួនផងដែរបាទចំពោះម៉ោងថ្ងៃត្រង់ចាប់ពីម៉ោង 11:00 ទៅដល់ម៉ោង 2:00 គឺជាម៉ោង04មានន័យថាគឺល្អណាស់លោកអ្នកធ្វើអ្វីមួយក្នុងចន្លោះម៉ោងនេះគឺអាចសម្រេចគោលដៅនៃការងារគ្រប់កលៈទេសៈនិងធ្វើអ្វីមួយនោះតែរលូនទៅមុខជានិច្ចផងដែរបាទចំពោះម៉ោងរសៀលចាប់ពីម៉ោង 2:00 ទៅដល់ម៉ោង 5:00 គឺជាម៉ោងកាកបាទមានន័យថាគឺជាម៉ោងអន្តរាយលោកអ្នកធ្វើអ្វីមួយនៅក្នុងចន្លោះម៉ោងនេះគឺតែជួបផលលំបាកនិងមានការរាំងស្ទះប្រកម្មប្រកោសយាយីអំពីការធ្វើអ្វីមួយនោះផងដែរមិនអាចមានការរីកលូតលាស់នោះឡើយគឺមានតែរឿងរ៉ាវធម្មតាដូចសងមួយដងបាទចំពោះម៉ោងល្ងាចយប់ចាប់ពីម៉ោង 5:00 ទៅដល់ម៉ោងមុនចូលគេងគឺជាម៉ោងផ្នត់0មានន័យថាលោកអ្នកធ្វើដំណើរទៅណាមកណាគឺមិនជួបគ្រោះអ្វីឡើយហើយក៏មិនទទួលបានលាភអ្វីឡើយនៅក្នុងចន្លោះវេលាម៉ោងនេះនៅក្នុងវេលាថ្ងៃអង្គារនេះគឺលោកអ្នកធ្វើអ្វីមួយនោះត្រូវតែមានការប្រឹងប្រែងបន្តិចហើយត្រូវយកចិត្តទុកដាក់ដើម្បីជៀសវាងនៅការខាតបង់ផលប្រយោជន៍អ្វីមួយដើម្បីកុំឲ្យមានការរាំងស្ទះនិងដល់អាយុជីវិតរបស់យើងបាទអូខេឥឡូវនេះសូមពុកម៉ែបងប្អូនទាំងអស់គ្នាសូមធ្វើការមកតាមដានស្ដាប់នៅនីតិហោរាសាស្ត្រជាមួយខ្ញុំបាទចំពោះឆ្នាំទី12នៅវេលាថ្ងៃសៅរ៍ទី26ខែធ្នូឆ្នាំ2017នេះថាតើរាសីរបស់ពុកម៉ែបងប្អូននឹងមានការប្រែប្រួលយ៉ាងណាខ្លះបាទដូច្នេះខ្ញុំបាទសូមធ្វើការបួងសួងទៅដល់ដំណាក់ទេវតាសម្ពៅលួងសំណាក់សទ្ធិគហបតីជាន់ខ្ពស់ដែលមានឫទ្ធិអំណាចលើអ្វីទាំងអស់ដែលមាននៅក្នុងលោកសូមជូនពរឲ្យលោកអ្នកជួបតែសំណាងល្អរកស៊ីមានបាននិងសុភមង្គលជារៀងរហូតទាំងអស់គ្នាបាទចំពោះឆ្នាំជូតរាសីរបស់លោកអ្នកថ្ងៃនេះល្អជាមធ្យមនៅថ្ងៃនេះលោកអ្នកអាចទទួលរងនៅផលប៉ះទង្គិចនិងមានរឿងរ៉ាវយាយីមួយចំនួនត្រូវឆ្លងកាត់ផងដែរដូច្នេះហើយទោះបីលោកអ្នកធ្វើអ្វីក៏ដោយតែមានការអត់ធ្មត់បន្តិចទើបមិនមានបញ្ហាមិនល្អណាមួយឈានចូលមកដល់សម្រាប់លោកអ្នកប្រកបមុខរបររកស៊ីជួញដូរបើទោះបីលោកអ្នកចង់ចេញធ្វើជំនួយទីចិត្តទីឆ្ងាយមិនទាស់ខុសអ្វីទេព្រោះថាផ្លែផ្កាដែលទទួលបានគឺមានការរីកលូតលាស់ដោយសមមួយដងចំពោះលោកអ្នកដែលប្រកបមុខរបររកស៊ីជួញដូរបើទោះបីលោកអ្នកចេញធ្វើចំនួនទីចិត្តទីឆ្ងាយមិនទាស់ខុសអ្វីទេពីព្រោះថាផ្លែផ្កាដែលទទួលបានមកវិញក៏មានការរីកលូតលាស់ជាសន្សឹមក្រមបំពេញបំពង់ដែរ
เรียปัญหาสนหากำลังกระมมลงในกำดาหาปีเวลเปียกาหรือประเปิดอำเภอสนหาเพลิดเพลินประหยัดจุบเรื่องซอยการจีเรื่องทมมีนนาจุยสลอยสร้องตัวรวยบัจจุบันฉันนำเฉลยในใจทั้งนี้หลังปูตรแนนในทั้งนี้ลงในเถื่อไว้กันน้อยกำลังจำอยู่วิปรุทับพอลอยจะปลายก้าตายแต่หอยมาเว้นจินเนยสำหรับลงเนี่ยได้ประกอบมุกบอรกสิจินโดได้ซาดวงในใจเงือบหลังปูโดยชนะหายตัวใบลงในจุยโดติจติชไงลงในไอรกพัลกำไรโฮโจมวยมวยกรอนบ่มเป็นบ่มปงผ่องได้การเถื่อดำนาติจติชไงจูบแต่เพียบสกดมแตงเปลเตอร์นังตลอดมาเว้นเรียปัญหาสัมปอนสนหากำลังกระมมตัวใบมีนการสมกสมัยก็ได้บรรลงเนตเฟอร์การดอกสายนุกแต่ในจูบพอสำรัจจินเนยปัจจุบันนำแค่ในใจทางนี้รอจิมชมในทางนี้การประกอบการงี้เคยทำเป็นการจืดเลือนตมกยืดหายไปเส้นงี้ก้าดำปีปัญหาประเตียงประเตอร์จมูกในดอกไตแถมเตียนจุปูบาจีเนประกอบมุกบอรกซีจินโดลงเนตเราเจสันซัมตรอบเลือดลอยหลังเต้ากองคอมได้ประโมตรอบทมโปรไทนี่เนี่ยสมบูรณ์ตัวน้อยตรอบเลือดลอยใต้ปนนอการเฟื่อดำนาตีจิตตีใช้ปุ่มกอบใบแสบกบระบายสไลส์แรกโปรเต็มนวมโมโนเพียบตกเศร้าหมกไว้ใต้ปนนอเรียปัญหากูกรองไปแบบปนกูสไนกำลังกระมอมมีดำนาการถอยกร้อยนั่งไปช่างหนีจานผ่องในบาราเคปตามติดโจมาดาปงมังโปในการโดยชนำท่อโดยใส่ทางนี้สโลโจในทางนี้มันพลอพลอสนับลงเนี่ยประกอบกิจการงีหน้าได้สำคัญไปล่าไปบรูทับพลกรานุเคยในการล้างจุกุมมุกหวังได้สำหรับลงเนี่ยได้ประกอบมุกระบารกซีจุนโดตัวใบลงเนี่ยจุยโดติจติชง่ายมันแทบเรากเราตะกได้ตัวจุ่มโนมันจราแต่กอบเป็นเม็ดคนได้ก็มีเพียบสกดมหล่อได้การเฟื่อดำนาติจติชง่ายเปเตอร์มีสวัสดิภาพกูซ้อมแต่เป็นตลอดมาไว้กูแต่บัดทำการปรองพยาบันเตเติมประสาเรียปัญหาสักใดสนหากำลังกระมมจวนเราโรคนี้จนการเรากำจัดมันเศร้าเตียงตอดหนูเลยปัจจุบันชนำโรงในใจทางนี้หลังปูตรได้ในทางนี้ลงในเมียนการจัดใจการเงียจ้าหรือการเงียเดซซอลปีมุนมกใต้ในดาวพลอนเอาไปกร้อยหมวกเวนจินเนกจุปูลงเนี่ยได้ประกอบมุกบอรกซิจินโดเมียนการจำรังดูล้อตมุกโดยชนะฮาวเจียวการล้อน้องการพลักโดมุกบอหรือบาเฟอร์จำนวนตุยทมหม่อมพอดการเฟื่อดำนาติจติชง่ายจูบตาจะได้สอบเสริมสร้างโดยซ่อมมวยดองเรียสัมปอนสนหากำลังกระมมเมียนเพียบสระสลายนำเมียนการเจตุกดะนำเพียบไอ้ประหารรอจุปุขนี้ปรับไปบัจจุบันชนะมาสร้างยังได้ใส่ทางนี้รอเจียมชมในทางนี้โยนระบาดลงเนี่ยมันกอบภาษาเตดิฉันให้โจประหยัดอารมณ์มูเมากระเอากระหายมันดังมุกมันดังกร้อยนอมการเรื่องโต้คลาแต่จีเรื่องทงนำมวยกิจอมร่มสมบบังกอเชียร์เดโปลกระรบหนึ่งสมัยมันดอลการเอาคนนี้การประกอบการงีลงในอาจูบเรื่องจุ่มลูกกาล่างโดยชนะให้กอบใบเมียนการประหยัดย้ายให้ใบเจ็ดตัวโกตัวสองคลาเติมจากการปรับไปบ่มพอดจุปูลงในประกอบมุกบอรกซิจินโดที่จะตีช่างเรียบตัวทมจานบอลหัวหาบิเซเอาประหยัดกรุจันบอกเกตแต่ร้องเรียปัญหาสักใดสัญหาโปรสไรเมียนเพียบประจัยใบจันนมือเพลวกระจุปุนี่จานผ่องได้ปัจจุบันชนะมมีได้ใส่ทางนี้สระโจในทางนี้ดำนาจีวรบอลลงเนี่ยมันรอภาษาดาราตีให้ในชนะให้ตัวใบทั่วไวก็ได้ก็ใบเมียนการยัดย้ายเติมผมเมียนปัญหาจอดลาจุปูลงในประกอบมุกบอรกสิจุนโดทางนี้ได้มันท่าการจุนโดติจติชไงไล่ตายแต่อาจหอยพลายก้ามาไว้กรอนอย่าตีเกาะกระด้าตายอย่างนั้นโจดยัดกรมอนุบาลมืดมังกรจุ่มลูกหน้ามวยเกาะลาการฝึกดำนาติจติชไงจูบแต่ปัญหาว่าเตียงมาเตอร์ชานกอบใบประหยัดประหยัดเรียสกไรสัญหากำลังขนมเมียนการจีนเลื่อนแต่ตัวแต่การถอยกรอยนุกอมเมียนจานเฉียงนี้ฝั่งใดบัจจุบันชนะโมเมได้ใส่ทางนี้หลังปูตรได้ในทางนี้เมียนโจกเมียนใจสไลสุดได้หายตัวใบเถื่อไว้กระด้อยพอลงเนี่ยตายเฟื่อไว้มือนุตายในเมียนการรินลุล่ในเมียนโจกใจกูสอมพองสำหรับการประกอบการงีรกซิจินโดเวนเมียนการประจัยคลีจราหาบิเซเมียนการประเตียงปัตเตอร์จมวยเนี่ยดำเมียนมุกระบอโดยคลีให้โดยชนะหายความใบเมียนการบางจัดเอาตัวลีบันเตเตอร์ก็เมียนเรื่องเราจุ่มร้องจุ่มรักการเมียนลาวการฝึกดำนาติจติชง่ายจูบเพียบสกดมดังเปเตอร์ดังตลอดหมกเว้นเรียปัญหาเสด็จสนหากำลังกระมม
មានការជឿនលឿនទៅមុខនិងមានភាពផ្អែមល្ហែមចំពោះគ្នាប្រពៃបាទចំពោះឆ្នាំវករាសីថ្ងៃនេះស្រត់ចុះនៅក្នុងថ្ងៃនេះរាសាដួងរាសីធ្លាក់ស្រត់ចុះដូច្នេះហើយបើចង់ធ្វើអ្វីមួយក៏ដោយតែងតែប្រយ័ត្នប្រយែងបន្តិចទើបបញ្ហាអាក្រក់មិនអាចចូលមកដល់សម្រាប់លោកអ្នកបកមុខរបររកស៊ីជួញដូររាសាថ្ងៃនេះយអូនកំពុងដាក់ស្រាប់ម្លោះហើយធ្វើឲ្យមានក្រុមមនុស្សតាមជានេះនឹងព្យាបាទយាយីច្រើនដូច្នេះត្រូវរាសាភាពស្ងប់ស្ងាត់ទើបជាផុតអំពីចំនួនវិវាទទាំងពួងទៅរួចរាយសម្ព័ន្ធស្នាកំឡោះក្រមុំពុកម៉ែម៉ាយក្តីបើមានការគិតគូរផ្លូវអាក្រក់ចំពោះគ្នាច្រើនធ្វើឲ្យរកម្មរកោមិនសូវស្រួលចិត្តនោះឡើយបាទចំពោះឆ្នាំរការាសីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះផ្ដល់ផលល្អសម្រាប់ទំនាក់ទំនងការងារឬរៀបចំពិធីអ្វីមួយផងចំពោះលោកអ្នកដែលប្រកបមុខរបររកស៊ីជួញដូរថ្ងៃនេះបើលោកអ្នកចង់បើកហាងថ្មីឬផ្លាស់ប្ដូរកន្លែងលក់ដូរមុខរបរនោះគឺជាឱកាសប្រពៃមួយដែរព្រោះថាមានការជឿនលឿនគ្រាន់គួរសមការធ្វើដំណើរទីជិតទីឆ្ងាយជួបភាពសុខដុមនៅពេលទៅនឹងត្រឡប់មកវិញរាយសម្ព័ន្ធស្នេហ៍ប្រុសស្រីមានភាពស្រស់ស្រាយនិងមានការចេះអត់ឱននៅគ្នាប្រពៃផងដែរបាទចំពោះឆ្នាំចរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះមានជោគមានសិរីសួស្តីហើយទោះបីធ្វើអ្វីក៏ដោយតែងតែមានការរីកលូតលាស់និងមានជោគជ័យគួរសមផងសម្រាប់លោកអ្នកបកមុខរបររកស៊ីជួញដូរវិញមានការបញ្ចេញគ្នាច្រើនហើយពិសេសមានការប្រទាំងប្រទើជាមួយអ្នកដែលមានមុខរបរដូចគ្នាហើយដូច្នេះហើយក៏បីមានការបើកចិត្តទូលាយបន្តិចទៅគ្មានរឿងរ៉ាវចម្រុងចម្រាស់ណាមួយកើតមានឡើងការធ្វើដំណើរទីជិតទីឆ្ងាយជួបភាពសុខដុមទាំងពេលទៅនឹងត្រឡប់មកវិញរាយព័ន្ធសម្ព័ន្ធស្នេហ៍ប្រុសស្រីកំឡោះក្រមុំមានការជឿនលឿននិងមានភាពផ្អែមល្ហែមចំពោះគ្នាប្រពៃបាទចំពោះឆ្នាំកុលរាសីថ្ងៃនេះឡើងខ្ពស់ត្រដែតនៅថ្ងៃនេះការប្រកបការងារមានការជឿនលឿនច្រើនផ្នែកក្នុងនេះមិនថាការងាររឿងប្រកាសឬរឿងតក់ខ្លួននោះឡើយសម្រាប់លោកអ្នកដែលប្រកបមុខរបររកស៊ីជួញដូរមានការរីកចម្រើនលូតលាស់ទៅមុខនឹងការរកប្រាក់កម្រៃទៀតសោយក៏គ្រាន់បើជាមុនផងដែរការធ្វើដំណើរទីជិតទីឆ្ងាយទាំងពេលទៅនឹងត្រឡប់មកវិញគឺមានភាពសុខដុមល្អចំពោះគ្នាប្រពៃរាយសម្ព័ន្ធស្នេហាកំឡោះក្រមុំពុកម៉ែម៉ាយក្តីជួបរឿងការយល់ខុសនិងភាពចាស់ប្រចាំចូលលុកលុយដូច្នេះត្រូវកាត់បន្ថយការបង្កចំនួនវិវាទចេញខ្លួនខ្លះទៅល្អប្រសើរបាទអូខេអរគុណទៅដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលតាមដានជាមួយខ្ញុំបាននៅនេតិហោរាសាស្ត្រចំពោះឆ្នាំទាំង12នេះនៅវេលាថ្ងៃអង្គារទី26ខែធ្នូឆ្នាំ2017ដូច្នេះសូមជូនពរពុកម៉ែបងប្អូនទទួលបានសំណាងល្អរកស៊ីមានបានសុខសុវត្ថិភាពទាំងអស់គ្នាផងដែរដូច្នេះខ្ញុំបាទសូមអរគុណសូមគោរពលា